ចង់យាយចែមើលដាក់សលេងតិចទៀតមើលអស់នៅអូយចង់និយាយសលេងនេះសលេងមានអាមានអាវីដេអូសម្ភាសមែនតែនស៊ីនទេពេកណាជួយនេះប៉ាប៉ាអូននេះហើយជួយនឹងបងអូនគាត់មួយចាឥឡូវនេះគឺទឹកបោកក្បាត់ហើយចាជាមួយនឹងទូក្នុងបងប្រុសឥឡូវគឺរត់គាត់ប៉ាហើយណាឥឡូវធ្លាក់ទឹកទឹកគួរទៅបានហើយគួរទៅបានហើយប៉ាហើយណាឥឡូវធ្លាក់ទឹកគេគេគេឈ្មោះបងបងមើលគេចាក់ចមៀងឯសឡាចង់យល់ថាមុនដំបូងហ្នឹងអីដែលគាត់និយាយហ្នឹងគឺវាអត់តន់អីទេប៉ុន្តែរបៀបថាគាត់ត្រូវរៀបរាប់ពីប៉ារបស់គាត់ចង់និយាយថាចេះពេលហ្នឹងវាលក្ខណៈមិនប៉ាគាត់ហ្នឹងត្រូវជួយប្អូនជួយបងប្អូនគាត់បងប្អូនហ្នឹងចង់និយាយទឹកលិចវាបន្តត្រូវគេខ្ញុំមកដឹងថាអាឡុងហ្នឹងត្រូវជាប្អូនរបស់ប្អូនផងមិនឬមួយក៏ជាបងឯងតែអាយុ11ឆ្នាំគាត់ទាំងអស់មានកូន5នាក់ហ្នឹងហើយកូន5នាក់ហើយលោកពូហ្នឹងអាយុ60ឆ្នាំឯងសាលាហើយពេលដែលទឹកឡើងមកភ្លាមហ្នឹងគាត់ចាញ់មកទាំងឪទាំងកូនឯងដល់ពេលចាញ់មកហ្នឹងកូនហ្នឹងរបៀបដូចវាល្អក៏ប្រដាក់តាមទៅហើយឪពុកឃើញកូនអញ្ចឹងមិនចោះទៅជួយធម្មតាចឹកចិត្តជាឪពុកចង់និយាយថាគាត់មិនអីមិនអាចមើលឃើញកូនស្លាប់នៅមុខខ្លួនឯងបានអានេះនិយាយមែនតើហើយដល់ចុះទៅជួយទៅជួយឯណាកើតវាមិនដាច់ទៅទាំងពីរអញ្ចឹងមិននេះថាបាត់ទៅពីរអ្នកគ្រួសារគាត់ហ្នឹងអាពុកឲ្យកូនគាត់ថាសម័យនិយាយខុសភូមិឃុំមិញអាប៉ាហ្នឹងហើយហ្នឹងហើយពូសើបអត់ច្បាស់ភូមិឃុំតែឥឡូវយើងបានភូមិឃុំពីខាងព្រះមន្តសពយើងឈ្មោះថាខ្ញុំស្រឡាញ់កម្ពុជានៅក្នុងភូមិកសិនឃុំថ្មពួកស្រុកថ្មពួកករណីហ្នឹងបាត់ខ្លួនអាពុកកូនគេជួយបានសង្គ្រោះបានហើយអូបាត់ខ្លួនអាពុកអញ្ចឹងមិននេះថាកូនសង្គ្រោះបានតែបាត់អាពុកអូយណោះព្រះមិត្តរបស់យើងណោះពិតជាចង់និយាយថាចេះវាសោកសង្រេងខ្លាំងមែនតែនព្រះមិត្តសម្រាប់គ្រូទឹកជំនន់នៅខាងតែមើលវីដេអូមិនទីចាំបន្ថានេះណាគឺមានអ្នករងគ្រូមានអ្នកស្លាប់នឹងច្រើនមែនតែនព្រោះហេតុផលចង់និយាយចេះបងប្អូនរបស់យើងខេតជេជេដែលទទួលរងនៅផលប៉ះពាល់នេះឲ្យបងប្អូនរបស់យើងចាំមើលវីដេអូនេះអាវីដេអូមើលសមុនព្រោះនៅថៃមិនសមមិញបងប្អូនចំនួនភ្លៀងខ្លាំងមែនតែនថៃហ្នឹងថៃប្រកាសហ្នឹង30ខែទៀតចាំមើលហ្នឹងអត់តែឡើយសុំស្លាប់ពីរអ្នកសិនពីខែលុយចម្រើនសិនមកចាំតែរូបភាពផងកុំចាំហ្នឹងហើយហ្នឹងហើយពាក់ព័ន្ធជាមួយនឹងករណីមុនហ្នឹងដែរសាលាពាក់ព័ន្ធជាមួយនឹងករណីក្មេង២អ្នកទៀតហើយលោកតែស្លាប់ហ្នឹងហើយឥឡូវទៅតរឃើញមួយនៅមួយទៀតហ្នឹងគឺអត់តន់រព្រោះគេកំពុងតារាវរបន្ថែមនេះម្ដាយអីហ្នឹងគឺដោយសារតែនេះស្មាតោះឡើងមកគេងពេញហ្នឹងទាំងអស់គ្នាមកត្រូវហ៎បាត់រូបអីចឹងហ្នឹងហើយក៏នៅខាងនេះភូមិនៅខាងសង្កាត់ព្រះពលាក្រុងស្រីសុផនខាត់បទីមានជ័យដោយសារតែអ្នកភូមិហ្នឹងគឺគាត់មកកន្លែងជុំគ្នាចឹងហើយព័ទ្ធជុំវិញគឺសិតតឹកសាលាហើយក៏អើក្មេង២នាក់ហ្នឹងគឺគាត់ទៅលេងទឹកលេងអីអញ្ចឹងណាក៏លងស្លាប់ទាំង២នាក់ហ្មងតែឥឡូវគេស្រង់បានមួយនៅមួយអូអានេះទៅលេងទឹកមែនអើយក្មេងៗចាំបានថាប្រយ័ត្នប្រយែងផងណាអ៊ំលពូអីហ្នឹងប្រយ័ត្នប្រយែងផងនិយាយទៅសោកសរីមែនតើពួកឥឡូវនេះប្រទេសកម្ពុជារបស់យើងបើយើងនិយាយពីទូលេខអ្នកស្លាប់សរុបទាំងអស់ហ្មង22នាក់ត្រូវទេ22នាក់ឥឡូវ24ហើយណោះ24នាក់មិញមិញនឹងទៀតនេះស្លាប់បាត់បង់ជីវិតម្នាក់ហើយហើយនឹងរើអត់ទាន់ឃើញទេនឹងឯនៅខាងស្រីសុផុនមានការឡើងខ្លាំងនេះបងប្អូនរបស់យើងពួកនៅខាងស្រីសុផុនមន្ទីរមានចេះដែលសារលេចខ្លាំងហ្នឹងដែលសារអញ្ចេះចំនួនទឹកហ្នឹងយើងទទួលបានពីថៃដែរព្រោះថៃការប្រយុទ្ធម្សិលមិញនេះបងប្អូនរបស់យើងអាបើកទ្វារទឹកហ្នឹងបើកតែសំខាន់បាក់អាងស្តុកទឹកគឺយប់មិញហ្នឹងគឺបាក់អាងស្តុកទឹកនៅថៃហ្នឹងក៏មិនធម្មតាដែរនេះបងប្អូនរបស់យើងគឺបាក់អាងស្តុកទឹកនៅខាងប្រទេសថៃនៅខាងនគររាជសីមាអញ្ចឹងវាខ្សែទឹកហ្នឹងវាប៉ះពាល់ខ្លាំងព្រោះគេជួលដំណឹងនៅថ្ងៃគេជួលដំណឹងដែលខេត្តដែលជិតជិតខណៈពេលហ្នឹងមានស្រះកែវមានបរិរាមមានចន្ទបុរីមានសុរិនគឺកំពុងតែទទួលរងនៅការវាយប្រហារអំពីចំនួនទឹកភ្លៀងហ្នឹងគឺខ្លាំងមែនទែនហើយដោយនគររាជសីមាហ្នឹងគឺតំបន់ទឹកខ្លះហៅថាខេត្តដែលនៅខ្សែក្រោមក្រោមសឹកនៅខ្សែក្រោមក្រោមតំបន់ខ្លះទឹកឡើងរហូតដល់3ម៉ែត្រខ្ពស់ខ្ពស់មែនតើណាបងប្អូនបើយើងមិនទៅ3ម៉ែត្រ3ម៉ែត្រ1ម៉ែត្រ2ម៉ែត្រអញ្ចឹងគឺវាធ្វើឲ្យទឹកហ្នឹងគឺវាហូរមកតាមបន្ទាត់ព្រំដែនហ្នឹងគឺវាខ្លាំងវាខ្លាំងមែនតើដែលវាចំនួននៃការជន់អញ្ចឹងទៅធ្វើឲ្យបងប្អូនដែរនៅខាងស្រីសុផាន់ចាស្រីសុផាន់ហើយនៅខាងប៉ោយប៉ែតបន្ទាយមានជ័យហ្នឹងគឺទទួលរងនៅការលិចលង់ហ្នឹងគឺខ្លាំងមែនតើបងប្អូនបើយើងតែឥឡូវហ្នឹងក៏បងប្អូនបើយើងនៅតែប្រុងប្រយ័ត្នណាព្រោះទឹកហ្នឹងបើទៅតាមមើលស្ថានភាពវាអត់ទាន់អាចស្រកអីព្រោះឥឡូវដូចជាថ្ងៃហ្នឹងគឺព្យាករណ៍ហ្នឹងអាចភ្លៀងខ្លាំងទៀតចានៅនឹងនៅថៃនៅអីនឹងអាចភ្លៀងខ្លាំងទៀតអញ្ចឹងយើងជឿថាកម្ពស់ទឹកអីសេសេនឹងវាចាប់ផ្ដើមមកគឺកាន់តែច្រើនចា៎វាចាប់ផ្ដើមមកគឺកាន់តែច្រើនចុះបងប្អូនរបស់យើងណាសូមប្រយ័ត្នប្រយែងហើយប្រញាប់មកទីទួលមានសុខភាពទាំងក្មេងៗទាំងមនុស្សចាស់ទាំងអីហើយអានឹងគឺប្រយ័ត្នប្រយែងរឿងក្មេងៗដែលគាត់លេងទឹកលេងអីផងអូយលេងសោកសង្រេងណាបងប្អូនហើយលេងស្លាប់24នាក់អីឥឡូវយើងគិតអឹមថែម2មិញទៀតថែម2ក្មេង2នាក់ទៀតអញ្ចឹងឥឡូវឡើងនឹងគឺឡើង24ហើយឡើង24ហើយបងប្អូនយើងចឹងស្ថានភាពទឹកគណៈពេលនេះទាំងនៅប៉ោយប៉ែតទាំងអីហ្នឹងគឺមានការកើតឡើងខ្លាំងដោយសារតែយើងទទួលបាននៅចំនួនទឹកហ្នឹងគឺពីខាងប្រទេសថៃពីអីហ្នឹងណាបងប្អូនរបស់យើងគឺវាខ្លាំងមែនតើសូមឲ្យបងប្អូនរបស់យើងមានការប្រុងប្រយ័ត្ននេះដោយស្រះកែវនៅខេត្តជិតយើងបងប្អូនយើងចាំមើលលិចខ្លាំងមែន
តែណាបងប្អូនយើងយើងខំតែមើលសភាពទឹកសភាពអីហ្នឹងចាំបានថាវាមិនចម្លែកទេដែលប្រទេសកម្ពុជារបស់យើងគឺទទួលរងនៅអត្តពលមកបន្ថែមអញ្ចឹងណាហើយធន់ជាងយើងហ្នឹងហើយអូខេតោះធន់ជាងយើងហើយបើសោះមិនហ្នឹងសិពើបានសេរដែរហើយបោះចូលក្នុងក្រុមដែរណាឃើញពេលនៅខាងប្រទេសឡាវហ្នឹងហើយវិសុល្បីនៅខាងប្រទេសឡាវហ្នឹងគឺគាត់ចូលគាត់ចេញមកគាត់ pray for អញ្ចឹងណានិយាយថាបួងសួងស្ងាត់ឡាវវៀតណាមហើយនៅកម្ពុជាបានចាដែលទទួលរងបន្ទុកអាភុះនេះសេដែលនេះវៀតណាមដូចជាស្លាប់ប្រមាណហើយបាត់អ្នកជួយសង្គ្រោះប្រមាណអ្នកទៀតណោះវៀតណាមប្រសពក្នុងរូបភាពអាក្រក់អាក្រក់អឺហើយបាត់អ្នកសង្គ្រោះច្រើនណាពួកអ្នកសង្គ្រោះដែលចេញទៅជួយហ្នឹងគឺបាត់អ្នកសង្គ្រោះច្រើនមែនតើហ្មងចាំមិនថាវៀតណាមក្នុងរូបភាពអាក្រក់អាក្រក់មែនតើណាលក្ខណៈគួរយកទៅហ្មងណាហ្នឹងហើយហ្នឹងហើយតែសំខាន់គ្នាការពារខ្លួនអត់នេះចាំមើលចាំឲ្យមើលរូបភាពនៅវៀតណាមនេះបងខ្លាំងជាយើងទៀតមកឥឡូវនិយាយបន្ថែមមកចាំចាហ្នឹងហើយពួកឯងមិនសមមិនឃើញគាត់ផោអីចឹងទៅហើយក៏បានចូលទៅមើលតាក់តងទៅនឹងរឿងភ្ជុះរឿងអីអីចឹងហ្នឹងចឹងមិនថាដូចយើងនិយាយកាលពីម៉ោងមុនចឹងសាលាភ្ជុះនេះតែតែភ្ជុះទី17ទេនៅទៀតនៅចុងខែទៀតបងប្អូនភ្ជុះជាងហ្នឹងហើយចុង21ឬមកក៏22ប្រវត្តិសាស្ត្រវាអត់ច្បាស់ត្រង់ចំណុចហ្នឹងបើតែដឹងតែ20ជាងភ្ជុះចឹងដឹងស្រាប់ហើយថាលើតែ17ភ្ជុះយ៉ាងហើយណាក៏នៅ5ភ្ជុះធំទៀតហ្នឹងហើយដែរហើយ5ភ្ជុះធំធំមកវានាំកូនចៅរបស់វាមកចឹងសួរថាយើងទទួលរងបន្ទុកអីគេខ្លះហើយបើនិយាយឲ្យចាំការប៉ាត់កម្ពុជាអាពេលផ្លង់ដំបូងសាដែននេះមកបុកកម្ពុជាហ្មងបានប៉ុន្តែអត់ដឹងថាម៉េចបានវាវៀងទៅឡាវហើយនឹងថាវៀតណាមវិញហើយនឹងទៅឡាវវៀតណាមដែលគេទទួលបន្ទុកធ្ងន់ផងហើយយើងនេះកតុយពីគេនេះយើងប៉ុណ្ណឹងហ្នឹងហើយលក្ខជនហ្មងចុះតម្រាំតែអ្នកដែលគាត់នៅខាងប្រទេសផ្សេងផ្សេងនេះនិយាយទៅវេទនីវេទនីប្រទេសហ្នឹងគឺស្មើដៃគ្នាហ្មងវៀតណាមថៃឡាវកម្ពុជាកម្ពុជាដូចជាវៀតណាមតួលេខដំបូងដែលចេញមកដែរបងប្អូនបើយើងឥឡូវស្រាប់ហ្នឹងគឺចូល70%នេះហើយហើយក្នុងនឹងដែរគឺមានគេហៅថាបាត់តាហ៊ានដែលគាត់ចេញប្រតិបត្តិការនៅក្នុងការដើររើមនុស្សដែលសំបីតែអ្នកដែលគាត់បាក់បែកនៅក្នុងកំណើផ្ទះដោយសារតែកម្លាំងទឹកវាយកម្លាំងជួបាក់នឹងឲ្យបាក់ដីស្រុតដីភូនឹងឥឡូវនឹងគឺបាត់កម្លាំងតាហ៊ានជួយសង្គ្រោះនោះ11អ្នកទៀតចាណាហើយនឹងបាត់ប្រជាជននឹងគឺច្រើនអ្នកទៀតហើយបើនិយាយអំពីសត្វពាហនៈនឹងគឺរាប់សែនក្បាលត្រូវបានស្លាប់នេះវៀតណាមអត់តន់សរុបទិន្នន័យណាពួកវៀតណាមគឺអាភុះ3នោះគឺវៀតណាមប៉ះពេញហ្មងណាវៀតណាមគឺប៉ះពេញខ្លាំងខ្លាំងនេះខ្មែរយើងគាត់ចំហាយប៉ុណ្ណឹងទេតែយើងទទួលរងនៅឥទ្ធិពលផ្សេងផ្សេងទៀតដោយសារតែប្រទេសអឺចិត្តខាងនេះដោយសារតែកម្លាំងទឹករបស់គេខ្លាំងអីចឹងទៅទឹករបស់គេច្រើនចឹងទៅគេក៏មានការបើកទំនប់បើកអីណាគេក៏មានការបើកទំនប់បើកអីអញ្ចឹងយើងឃើញថាតួលេខព្រឹកនេះវៀតណាមគឺសរុបស្លាប់នោះគឺចូល700អ្នកហើយហើយបាត់ទាំងខាងកកម្លាំងជួយសង្គ្រោះនោះគឺចូល11អ្នកជាងណាហើយនឹងសត្វនឹងគឺរាប់សែនក្បាលគឺត្រូវបានគេហៅថាស្លាប់បាត់បង់ជីវិតណាបងប្អូនវាស្លាប់បាត់បង់ជីវិតហើយនឹងផ្ទះសំបីជាច្រើននឹងគឺត្រូវបានបំផ្លាញដោយសារតែភ្ជុះឆ្នាំនេះដែលយើងទទួលបានចុងឆ្នាំនេះមើលកម្លាំងទឹកគឺមិនធម្មតាទេបងប្អូនណាហ្នឹងហើយអូខេតោះចានឹងសុំខមមិនតិចពីខាងបងច័ន្ទតារាគាត់ថាបងទឹកខាងខាត់កដាឡើងចិត្តដល់ច្រាំងហើយសល់មួយម៉ែទៀតទេបងហើយមួយទៀតពីខាងបងកំមុំជុនជាតិក៏សួរថាបងនៅសាលាលេខ5មិនហើយនៅលេខតដែរតែបើតាអាចធ្វើដំណើរទៅបានបានសេរីឡើងខ្ពស់ពោះអីចឹងណាហ្នឹងហើយហ្នឹងហើយធំបានហើយមួយទៀតពីខាងបងអូប៉ាពីពោបើភ្ជុះម្លឹងហានិភ័យខ្ពស់ណាស់បាទអូខេហ្នឹងហើយតោះអញ្ចឹងបងប្អូនរបស់យើងណាសូមឲ្យអ្នកដែលគាត់នៅខាងប៉ោយប៉ែតជាពិសេសអ្នកនៅគាត់នៅខាងស្រីសុភ័ណ្ឌអីផ្សេងៗគឺមានការប្រុងប្រយ័ត្នណានៅអូជ្រៅអីហ្នឹងគឺមានការប្រុងប្រយ័ត្នណាបងប្អូនរបស់យើងព្រោះដោយសារតែចំនួនទឹកហ្នឹងគឺយើងឃើញថាចាប់ដើមគឺមានការកើនឡើងគឺខ្លាំងមែនតើទាំងនៅឥណ្ឌានៅអីទៀតនេះឥឡូវបើយើងនិយាយពីបរទេសហេតុការដែលភ្ជុះខ្លាំងទាំងនៅឥណ្ឌាទាំងនៅអីហ្នឹងគឺទទួលរងនៅផលប៉ះពាល់ពីភ្ជុះចុងឆ្នាំនេះច្រើនមែនតើហើយនៅតែបង្កើននៅការប្រុងប្រយ័ត្នទៀតបងប្អូនព្រោះដោយសារតែភ្ជុះដូចយើងនិយាយអញ្ចឹងគឺការព្យាករណ៍នឹងអត់តន់អស់ទេណាតែ17ជាងដូចកញ្ញាពៅនិយាយមិញហ្នឹងគឺនៅច្រើនទៀតនៅចុងខែវាអាចខ្ទង់ខែ11ខែ12អានេះបើយើងគិតតែ22ភ្ជុះហ្នឹងណាហ្នឹងហើយនៅក្នុងខែ11ខែ12នៅ5ភ្ជុះទៀតអញ្ចឹងវាខ្ទង់ចន្លោះចាប់ពីខែ11ខែ12ដូចនៅឥណ្ឌានៅអីហ្នឹងគឺស្លាប់ចូល100អ្នកជាងហើយទៅតែភ្ជុះក្រៅនេះដោយសារតែមានកម្លាំងភ្ជុះទឹកបាក់ទឹកអស់ទឹកចង់និយាយទឹកហូរទឹកអីទឹកបាក់អានឹងខ្យល់លេខខ្យល់ទឹកបាក់ទៅមកវើហ្នឹងហើយទឹកហូរទឹកអីហ្នឹងគឺខ្លាំងមែនតើម្ដងណាបងប្អូនរបស់យើងចឹងសូមឲ្យបងប្អូនរបស់យើងគឺមានការប្រុងប្រយ័ត្នឲ្យទទួលបាននៅសុវត្ថិភាពទាំងអស់គ្នាហើយនឹងគេហៅថាការផ្ញើកម្លាំងចិត្តជូនដល់ខាងក្រុមសង្គ្រោះគ្រប់ជាន់ឋានៈទាំងអស់ព្រោះមករយៈពេលនេះគឺជឿថាគាត់ហត់ខ្លាំងមែនតើទាំងនៅនិយាយទៅមិនពេញខែទេហត់ដូចគ្នាពួកមិនពេញគូលិចខ្លាំងដែរដូចនៅដង្កោនៅកដាស្ទឹងនៅអីហ្នឹងណាថាខាងប៉ូលីសរៀងស្រកតិចហើយស្រកអីណាគឺស្រួលអីតែគាត់ថាធ្វើដំណើរកើតវាបានតែឡានខ្លាំងហ្មងត្រូវហ៎ទាំងស្រុងហ្មងនិយាយរួមគឺខ្លាំងហ្មងពិបាកក្នុងការធ្វើដំណើរហើយបើអាគ្រោះវិញណាអ្នកជិះម៉ូតូលើអាកាសវារេរហដួលហ្មងហ្នឹងហើយបាទហ្នឹងហើយតោះអញ្ចឹងសូមឲ្យបងប្អូនរបស់យើងគឺមានការប្រុងប្រយ័ត្នហើយបើសិនជាមានអីបន្ថែមទៀតបងប្អូនរបស់យើងតាក់ទៅទៅនឹងបាតុភូតនេះនេះប្រិមិត្តគាត់ខមមិននេះបន្តទៀតនេះអឺខាងបងខ្ញុំស្នងកម្ពុជាគិតត្រឹមម៉ោង10ម៉ោង11ថ្ងៃត្រង់ថ្ងៃទី19ខែ11
2020ខាងខែ11ដែរខែ10ដែរហ្នឹងឯងខែ10ហ្នឹងក៏តែច្រឡំហ្នឹងហ្នឹងឯងខែបទាមានជ័យមានអ្នកស្លាប់16នាក់ដោយសារការលងទឹកអូយបាទតោះឥឡូវប្រិមិត្តគាត់ឆ្លើយតបផ្លូវជាតិលេខ5តោះអាឡូជម្រាបសួរបងបាទជម្រាបសួរបងបាទបាទបងមិនដែរបងផ្លូវជាតិលេខ5ម្ដុំសារលេខ5ធ្វើដំណើរបានទេបងបបាក់បងម្ដុំសារដងទីណាពីសារពីយើងពីប្រពន្ធកំពុងធ្វើកំពុងច្រានដងតែក៏ត្រង់តែចង្វោចរាចរធម្មតាអត់មានទឹកទេទេណាបាទបាទម្ដុំខ្លាដងនឹងលិចលិចផែជំរឿនណាបងអត់លិចទេតែវាចង្ហុកណាខ្លៅវាខោចច្រានណាអូឡើងឡើងឡើងហ្នឹងហើយបងបាទបាទអូខេបងអរគុណអរគុណច្រើនដោយអរគុណដល់ប្រិមិត្ត ABC មែនតើបានឆ្លើយតបលឿនលឿនណាបងដែលគាត់សួររឿងផ្លូវសារលេខ5អំបញ្មិញអញ្ចឹងអាចធ្វើដំណើរបានណាបងប្អូនបើយើងអត់មានបញ្ហាអីទេគាត់ថាគាត់ថារឿងមានជង្ហុករឿងមានអីតិចតួចទេបងប្អូនតែការធ្វើដំណើរធ្វើអីហ្នឹងគឺធ្វើដំណើរបានតោះសូមមួយទៀតកញ្ញាតៃមានតែផ្លូវជិះលេខ4តិចព្រោះដោយសារតែប្រិមិត្តសាប់យើងគាត់តាក់តងមកមុនហ្នឹងក៏ប្រាប់តាអូនហើយស្ទះណាអូនពីខាងចោមចៅឡើងទៅខាងចំពោះវត្តទិសដៅក៏ត្រូវទៅខាងបសេនុហ៎ឥឡូវក៏ថាគាត់កាំងនៅម្ដុំឧត្តមហ្នឹងយូរមកថ្ងៃអូមែនតិចទេសាឡាមកធ្វើកម្មវិធីតាំងពីម៉ោង9ឬថាស្ទះរហូតឥឡូវមិនតាន់បាត់នេះផងណាបងប្អូនអញ្ចឹងវាងផ្លូវសិនវាងបានសិនណាបងប្អូនបើយើងពុទ្ធិសាសតែផ្លូវជាលេខ4ដូចម្ដុំកបោម្ដុំអីហ្នឹងគឺមានការលាក់កាយលូផងចាគឺមានការកាយលូរំដោះទឹករំដោះអីផងអញ្ចឹងណាបងប្អូនបានហ្នឹងហើយដល់អញ្ចឹងទៅគឺមានការស្ទះចរាចរណ៍មានអីអញ្ចឹងទៅណាអូខេតោះមកឥឡូវសុបថាមួយទៀតមកពីខាងប៉ូលីនកាយផ្លូវដាក់លូកាយលូដាក់ឡានតែគាត់តែទៅមកអូខ្ញុំជិះប៉ូលីនមកបាទឥឡូវមានសុបហ្នឹងហើយអូខេបងប្អូនតោះអានក្បាច់មួយទៀតអពីរងមុខគួរស្រូវតែតកៅជិះការដាត់បងតាមផ្លូវលេខ2ជិះបានបងអូខេហើយនឹងមួយទៀតពីខាងបងឈ្មោះថាច័ន្ទតារាសំចូលរួមមួយសំស្អីមិញចាបងនៅខេត្តខ្ញុំមានសាលារៀនអន្តរជាតិមួយចំនួនដាក់សិស្សលើ20នាក់ទៀតបងខ្ញុំអឺហើយខ្ញុំខ្លាចមានរឿងអីផ្សេងទៀតអឺណោះហ្នឹងហើយអូខេតោះមកបន្តទៀតអានខមមិនទៀតពីខាងអូសុជាតិស្ដាប់លឺព័ត៌មានអ្នកស្លាប់ពិតជាខឹងអាអ្នកកាប់បំផ្លាញធម្មជាតិណាស់ហើយពីខាងបងអឺស្លាញ់ធម្មជាតិពីមុខមុខគាត់សើទៅផ្សារព្រៃជ្រៃធ្វើដំណើរបានហើយនៅនៅគេបងគេនៅអត់តាត់បើកផ្លូវឡើយណាចាបានហ្នឹងនៅលិចលិចឡើយឯងចាតទៀតអរគុណច្រើនណោះអស់ឲ្យសាលាហ្នឹងហើយអូខេតោះអញ្ចឹងយើងសុំសម្រាប់សិនណាបងប្អូនយើងគឺប៉ុណ្ណឹងខ្លះខ្លះទេពីតួលេខឲ្យចាំវគ្គក្រោយយើងនិយាយពីរឿងស្ពាននៅខាងមុខវិជ្ជាបន្តិចណាបងប្អូនបងយើងក្តៅមួយទៀតហើយប្រិមត្តបងយើងគាត់មានអីចង់ចូលរួមច្រើនណោះអញ្ចឹងសូមឲ្យបងប្អូនបងយើងគឺជួបតែសវត្ថិភាពទាំងអស់គ្នាជាពិសេសគឺខាតដៃកំពុងតែទទួលរងគណៈភ្នាក់ឥឡូវនេះគឺនៅខាងប៉ោយប៉ែតបន្ទាយមានជ័យខាងសរិសុភ័ណ្ឌខាងអីនោះដៃកំពុងតែទទួលរងនៅចំនួនទឹកភ្លៀងលិចខ្លាំងដោយសារតែយើងទទួលអធិពលពីមកពីថៃផងទឹកមកពីថៃផងគឺមានការបើកទំនប់អីបាក់អាងបាក់អីរបស់គេផងអីចឹងទៅណាអញ្ចឹងក៏សូមឲ្យបងប្អូនបងយើងគឺមានសវត្ថិភាពទាំងអស់គ្នាហើយជាពិសេសប្រយ័ត្នប្រយែងនឹងកូនក្មេងតូចៗណាកុំឲ្យលេខទឹកលេខអីនៅដូចមិញនេះមកទីទួលមានសវត្ថិភាពហើយហ្នឹងណាឆ្លៀតទៅលេងទឹកស្លាប់បាន2នាក់ទៀតអើយណាស់បងប្អូនរបស់យើងតោះឥឡូវយើងសុំសម្រាប់សិននៅក្នុងកម្មវិធីណាស្រាប់លោកអ្នកដែលគាត់មានអីបន្តនឹងការជួបឯនៅតែតើតើមកខាងវិទ្យុ ABC បានហើយលោកអ្នកដែលគាត់ត្រូវការកម្បាំងតែងនៅផលិតផលសុខភាព ABC គ្រប់មុខយើងមានសេវាកម្មដឹកជញ្ជូនដល់គេឋានភ្លាមភ្លាមតែម្ដងស្រាប់លោកអ្នកដែលគាត់រស់នៅរាជធានីភ្នំពេញណាចុះយើងមានទឹកដោះគោ30ស្លាយ ABC គឺយើងមានដែរមកកែតម្លៃ72,000បាទទឹកដោះគោដែលល្អស្រាប់ជួយជំនួយទឹកដោះចង្ហើយនឹងការលូតលាស់របស់ក្មេងៗហើយនឹងអមរាអិចស្រាប់ជួយជំនួយទឹកដោះចង្ហើយហើយនឹងការពៀជំងឺមហារីកបាទហើយជាពិសេសអ្នកដែលគាត់មានបញ្ហាកាត់គីកាត់អីនឹងគឺអាចញ៉ាំអមរាអិច ABC មកកំប៉ុងតម្លៃតែ $92ទេមាន60គ្រាប់ណាយើងញ៉ាំមួយថ្ងៃ2គ្រាប់ព្រឹក1ល្ងាច1ហើយនឹងប្រេងដូងឆាដែលល្អសម្រាប់សុខភាពសម្រាប់យកទៅធ្វើម្ហូបឆាជាតិឯនឹងការពៀជំងឺបេះដូងខ្លាញ់យូរបេះដូងខ្លាញ់ក្នុងសរសៃឈាមហើយមិនបង្កទៅជាជំងឺមហារីកទេណាអញ្ចឹងអ្នកដែលគាត់ត្រូវការទិញមក10តម្លៃ$6 5-30អំបិលហេម្លៃក៏យើងមានដែរសម្រាប់យកទៅស្លអំបិលដែលមានជាតិរ៉ែច្រើនជួយដល់សុខភាពមកកែវ$6អញ្ចឹងត្រូវការទិញនៅក្នុងមុខផលិតផលសុខភាព ABC លេខកញ្ញាពៅគឺ0878383បាទហ្នឹងហើយលេខរបស់កញ្ញាពៅគឺ095បាទ3323323 0953232323ចាំបាក់ក្រោយបាទ0953332323និងលេខរបស់សូឡា010 499 499 010 499 499អរគុណពីកម្មវិធីយើងសុំសម្រាប់មួយផ្លែតសិនព្រោះយើងចិត្តញ៉ាំដល់អត់បានកាត់ពី